ទីជាក្បួនរថយន្តបាទដឹកឈើបាទសិតតែប្រភេទលុចស៊ីហើយនឹង Highlander បងបងប្អូនឆ្លងកាត់មុខមេព្រៃរដ្ឋបាលព្រៃឈើស្រុកស្វាយលើស្រុកតូននិគមមុខកន្លែងលោករៃបាទដែលមានពាក់ផ្លាកលេខភ្នំពេញ 2A1631 បាទម៉ាកលុចស៊ី300តែចំណែកឡានក្បួនមួយចំនួនទៀតបានរត់ទៅមុខអស់ហើយបាទនេះគឺជាឡានបាត់គូតបងប្អូនឡានបាត់គូតបាទគឺដាក់កក្រឹកកក្រែងតែម្ដងតាមផ្លូវស្វាយលើបាទនេះនៅក្នុងទឹកដីត្រពាំងផុងក្នុងស្រុកសូនីគុំបាទឡាននេះគឺធ្វើការបាត់គូតមិនឲ្យអ្នកព័ត៌មានយើងធ្វើដំណើរដេញតាមបំញយករូបភាពបានទេបាទបាទគឺដាក់កក្រឹកកក្រែងតែម្ដងបាទសិតប្រភេទ Highlander ហើយនឹងលុចស៊ីបាទនេះនៅវេលាម៉ោង1យប់ថ្ងៃទី2ទី3ខែមករាឆ្នាំ2020